ចាសសូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនឹងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាមើលមួយផ្លែតមិនដឹងទេបុកព្រឹកទេបើកូនមួយហើយឆ្វាយជាងនឹងចាកាលពីប៉ុន្មានថ្ងៃមុននេះចាតារាចម្រៀងចាពូកែរ៉េបដ៏ល្បីលោកងួនចាន់ដេវីនចានឹងនាងទេពបុព្រឹកបានដឹកដៃគ្នាទៅដើរកំសាន្តនៅប៉ែកអឺរ៉ុបចាតែ2នាក់ចាបើទោះបីជាដំណើរកំសាន្តនេះมันមានអ្នកទៅជាមួយហើយដើរតែ2នាក់ចាប៉ុន្តែអ្នកទាំង2ហាក់រីករាយនឹងមានក្តីសុខខ្លាំងចាលើពីនេះទៅទៀតបន្ទាប់ពីដើរលេងចានៅប្រទេសបារាំងបានប៉ុន្មានថ្ងៃចាហើយដើរទិញសម្លៀកបំពាក់ប្រែនរួចគេឃើញលោកងួនចាន់ដេវីនចារួមជាមួយនាងទេពបព្រឹកបានទៅដល់ប្រទេសចាក្រិចចាព្រមទាំងបានថតរូបស្វីតបង្ហោះឲ្យហ្វេនបានឃើញផងដែរចាលើពីនេះទៅទៀតអ្វីដែលហ្វេនអ្នកគាំទ្រចាប់អារម្មណ៍ខ្លាំងនោះចាមុននេះបន្តិចនាងទេពបព្រឹកបានផុសរូបថ្មីចាស្លៀកឈុតពណ៌ក្រហមចាពកក្រហមលាយសចាចងពងចាឃើញថាសម្រស់នាងពិតជាតាក់ទាញស្រស់ស្អាតខ្លាំងចាមិនតែប៉ុណ្ណោះគេឃើញចាថារូបរាងរបស់នាងពិតជាស្លីមចាទៅបីទៅសម្រាប់កូនចាកាលពីពេលថ្មីថ្មីនេះក៏ពិតមែនចាចាដើម្បីជ្រាបកាន់តែច្បាស់នោះសូមទស្សនារូបភាពទាំងអស់គ្នាចាចាអត្ថបទខ្លឹមសារព័ត៌មានខ្លីនេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសសូមអរគុណសូមជម្រាបលា